បាទគោរពជំរាបសួរដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងទទួលសនានកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជា20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងប្អូនបងប្អូនណាចំណេះដឹងបទពិសោធន៍ហើយនិងផលិតផលបាទត្រូវតែមានទាំង3នឹងរួមគ្នាมันអាចអត់មួយណាបានទេក្រុមហ៊ុន EBC យើងមានទាំង3ប្រសិនបើបងបងប្អូនមានចំណាប់ចាប់អារម្មណ៍នៅក្នុងការដោះស្រាយសុខភាពកន្លងមកដែលមិនទាន់ចេញនោះគឺថាសូមអញ្ជើញតាក់ទងមកផ្ទះលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យព្រះកុសមៈឬហៅថាពេទ្យលោកសង្ឃចម្ងាយ250ម៉ែត្រនៅភ្នំពេញបាទនៅរាជធានីភ្នំពេញពេទ្យលោកសង្ឃក៏បានពេទ្យប្រកោសសមៈក៏បានណានៅក្រៅនឹងប្រជា250ម៉ែត្របើសិនបងប្អូនរមមិនឃើញទេអាចតំណាក់តំណងលេខទូរស័ព្ទខាងក្រោមគឺ012 98 11 25 015 98 11 25 088លេខ8 98 11 25បាទលេខទាំងអស់នេះសូមមាន Telegram ណាអញ្ចឹងអាចតំណាក់តំណងមកប្រសិនបងប្អូនត្រូវការបាទហើយជាទូទៅក្រុមហ៊ុន EBC យើងតែងតែផ្ដល់ចំណេះដឹងបាទចំណេះដឹងយើងធ្វើឡើងតាមរយៈប្រព័ន្ធ YouTube ណាដូច្នេះបើសិនបងបងប្អូនមានបំណងចង់ចេះចង់ដឹងផ្នែកខាងសុខភាពនោះគឺថាអញ្ជើញចូលមើល YouTube បាទ YouTube វាយពាក្យថា EBC ពន្លឺសុខភាព EBC ជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណា EBC ពន្លឺសុខភាពទៅឃើញហើយបាទក្នុងមានច្រើនណាបាទមានតាក់ទងទៅនឹងចំណេះដឹងផ្នែកសុខភាពច្រើនណាអញ្ចឹងអាចនិយាយចូលមើលចោះតាមចង់យល់ចង់ដឹងអំពីបញ្ហាសុខភាពយ៉ាងណាគឺថាយើងអាចស្រាវជ្រាវបន្ថែមនៅលើហ្នឹងទៅឧបមាថាវាយ EBC ពលឺសុខភាពហើយយើងដាក់ជំងឺទឹកនោមផ្អែមជំងឺលើឈាមជំងឺអីចឹងទៅបាទបាទហើយតំណាក់តំណងយើងមានប្រព័ន្ធ Facebook EBC អធិស្ឋាន Facebook ឈ្មោះខ្ញុំបាទផ្ទាល់គឺប៉ាងលីហើយហើយមួយទៀតឈ្មោះប៉ាងញឿនណាអញ្ចឹង Facebook នឹងមាន2ណាប៉ាងលីហើយផងប៉ាងញឿនផងហើយមួយទៀតpage បាទ page នឹងមាន3 page EBC ពលឺសុខភាពឈ្មោះដូច YouTube ដែរហើយនឹង page មួយទៀតឈ្មោះប៉ាងលីហើយហើយ page មួយទៀតប៉ាងលីហើយ EBC បាទអញ្ចឹងមាននៅក្នុងនឹងអស់ណាប្រព័ន្ធតំណាក់តំណងឃើញនៅក្នុងនឹងហើយអាចជួយមើលទៅទូរស័ព្ទក៏មាន Facebook Messenger ហ្នឹងអាចតាក់ទងមកក៏បានឬតាម page ក៏បានហើយចំណេះដឹងតាមប្រព័ន្ធ YouTube បាទហើយថ្ងៃនេះខ្ញុំបាទក៏លើកប្រធានបទយកមកជម្រាបជូនតាក់ទងទៅនឹងជំងឺភ្នែកឡើងបាយបាទដែលយើងហៅថា cataract ណា cataract ហ្នឹងគឺជំងឺភ្នែកឡើងបាយបាទឬក៏ហៅថាជំងឺបាយភ្នែកបាទបាយភ្នែកភ្នែកឡើងបាយហ្នឹងវាតមួយនៃដូចគ្នាទេបាទអញ្ចឹងបងបងប្អូនក៏ស្គាល់ហើយថាជំងឺភ្នែកឡើងបាយហ្នឹងវាជាជំងឺរបៀបបិចអញ្ចឹងណាបាទអញ្ចឹងគឺឃើញរូបភាពហ្នឹងហើយនេះមានសនៅនឹងប្រស្រ័យភ្នែកហ្នឹងហៅថាភ្នែកឡើងបាយហ្នឹងបាទអញ្ចឹងយើងមើលតកតងទៅនឹងការអធិប្បាយតើអ្វីជាជំងឺភ្នែកឡើងបាយឬក៏ជំងឺបាយភ្នែកហ្នឹងជំងឺភ្នែកឡើងបាយជាផ្នែកស្រអាប់ឬក៏ពពកសនៅក្នុងប្រស្រ័យភ្នែកដែលនឹងធ្វើឲ្យធ្លាក់ចុះនៅសមត្ថភាពមើលឃើញបាទគឺផ្នែកឡើងបាយហ្នឹងបានន័យថាជំងឺបាយភ្នែកហ្នឹងជាផ្នែក
ពណ៌សឡើងស្អាតឡើងស្អាតឬក៏ឡើងពណ៌សនៅនឹងប្រស័យភ្នែកណាដែលវាធ្វើឲ្យសមត្ថភាពភ្នែកហ្នឹងមើលឡើងឃើញណាភ្នែកឡើងបាយតែងតែកើតឡើងបន្តិចម្ដងទីម្ដងណានៅពេលដែលមនុស្សចូលដល់វ័យចាស់ហើយជាទូទៅអាចប៉ះពាល់ទៅដល់ភ្នែកម្ខាងឬក៏ភ្នែកទាំងសងខាងបាទភ្នែកឡើងបាយហ្នឹងចឹងតែចាស់ទៅគឺយើងប្រឈមគ្រប់ទៅគ្នាហ្នឹងអាជំងឺភ្នែកឡើងបាយហ្នឹងគ្រាន់តែវាតិចហើយច្រើនបាទអ្នកខ្លះក៏តិចតួចចឹងទៅវានៅអាចមើលឃើញបានអ្នកខ្លះក៏ខ្លាំងចឹងទៅរហូតដល់មើលឡើងឃើញចឹងទៅវាឡើងបាយនៅនឹងភ្នែកហ្នឹងបាទឡើងទៅជាពពកពណ៌សណាដុំពណ៌សនៅនឹងប្រស័យភ្នែកហ្នឹងអញ្ចឹងវាបាំងបាត់ហើយបាទវាមើលឡើងឃើញហើយហ្នឹងបាទហ្នឹងហើយគេហៅថាភ្នែកឡើងបាយអញ្ចឹងបងប្អូនបងប្អូនក៏ស្គាល់ដែរណាណាក៏ស្គាល់ក៏យល់ដែរគ្រាន់តែបញ្យល់បន្ថែមហើយជាពិសេសហ្នឹងគឺថាមូលហេតុយ៉ាងណាហើយត្រូវដោះស្រាយរបៀបម៉េចហ្នឹងជារឿងសំខាន់បាទអញ្ចឹងស្ដាប់ឲ្យតន់ទៅថាជំងឺភ្នែកឡើងបាយគឺជាជំងឺជាភ្នែកស្រអាប់ឬក៏ពពកសបាទនៅក្នុងប្រស័យភ្នែកដែលនឹងធ្វើឲ្យធ្លាក់ចុះនៅសមត្ថភាពមើលឃើញភ្នែកឡើងបាយតែងតែកើតឡើងបន្តិចម្ដងបន្តិចម្ដងពេលមនុស្សចូលដល់វ័យចាស់ហើយជាទូទៅប៉ះពាល់ដល់ភ្នែកម្ខាងឬក៏ភ្នែកទាំងសងខាងបាទន័យថាអ្នកខ្លះកើតទាំងពីរអ្នកខ្លះកើតតែម្ខាងឯងវាអញ្ចឹងណាអាស្រ័យលើភ្នែករបស់យើងអាស្រ័យរាងកាយរបស់យើងយើងមើលរូបឃើញទេបាទខ្លះបាយតិចតួចទៅខ្លះបាយខ្លាំងអញ្ចឹងទៅឡើងសអញ្ចឹងណាអញ្ចឹងមើលឡើងឃើញហ្នឹងបាទល្ងឹតឈឹងហ្នឹងមើលឡើងឃើញបាទនឹងហៅថាភ្នែកឡើងបាយហើយបងបងប្អូនណាបាទរោគសញ្ញាបាទធម្មតាជំងឺវាមានរោគសញ្ញាប៉ុន្តែជំងឺភ្នែកឡើងបាយនេះយើងដឹងហើយរោគសញ្ញាហ្នឹងអូធម្មតាតែអញ្ចឹងហើយមើលឡើងច្បាស់មើលឡើងឃើញហើយបាទវាមិនដែលច្បាស់មិនដែលមើលឃើញទេហ្នឹងតែអញ្ចឹងហើយបាទអញ្ចឹងនឹងចង់បញ្ជាក់ជូនបងបងប្អូនបានជ្រាបបាទភ្នែកឡើងបាយមានរោគសញ្ញាទី1គឺភ្នែកឡើងពពកណាឡើងពពកមើលព្រិលណាមើលស្រអាប់បាទឡើងពពកអញ្ចឹងណាឡើងល្អក់ឡើងសណាដូចពពកអញ្ចឹងគឺមើលទៅព្រិលមើលស្រអាប់ណាអានឹងបបាយខ្លាំងមកមើលឡើងឃើញបណ្ដោយតែបើតិចដំបូងវាអញ្ចឹងវាឲ្យសញ្ញាមើលទៅឡើងច្បាស់ហើយព្រលហើយស្អាប់ហើយណាណែដបងធម្មតាជំងឺនេះវាមិនមែនភ្លាមទេវាអូសបន្លាយយូរចឹងទៅតម្រាំមកធ្វើទុកយើងហ្នឹងគឺថាវាយូររយៈពេលយូរណាចង់និយាយចឹងណាបាទពិបាកមើលពេលយប់បាទចូលដល់ពេលយប់ពិបាកមើលហ្នឹងបាទយប់គឺធម្មតាថ្ងៃពិបាកហើយតម្រាំយប់មើលរយៈទៀតណាមិនថារឿងថ្ងៃយប់ឯងមើលពិបាកហើយបាំងវាខូចអាប្រស្រីហ្នឹងណាត្រូវការពលឺខ្លាំងបានមើលបានច្បាស់បាទនឹងត្រូវការពលឺខ្លាំងមើលឃើញច្បាស់ប៉ុន្តែចង់និយាយថានៅកម្រិតស្រាលទេបាទដែលមើលឃើញច្បាស់ត្រូវការពលឺខ្លាំងហ្នឹងបាននេះថាបាយដែរបើបាយនៅក្នុងកម្រិតស្រាលបើសិនតែចូលកម្រិតធ្ងន់ហ្មងពលឺមិនមើលឡើងឃើញទេបាំងអស់ហើយហ្នឹងនេះចង់ពន្យល់ជូនអញ្ចឹងណាបាទក្នុងនេះគឺចង់បញ្ជាក់ជូនថារោគសញ្ញាហ្នឹងវាក្នុងកម្រិតស្រាលបើកម្រិតធ្ងន់វា
វាមើលលេខឃើញហើយឥឡូវមិនច្បាស់ហើយបាទមើលឃើញលោកខែជុំវិញពន្លឺបាទនេះថាមើលទៅពន្លឺទៅបែកបែកទៅជាមូលដោយលោកខែអញ្ចឹងណាអានឹងអញ្ចឹងបងបងប្អូនប្អូនបើសិនមានរោគសញ្ញាអញ្ចឹងអញ្ចឹងអានឹងភ្នែកយើងចាប់ដើមមានបញ្ហាណាបាទបើមើលទៅបែកអញ្ចឹងបាទនេះថាបាទនេះថាភ្នែកយើងចាប់ដើមមានបញ្ហាហើយហើយមានបញ្ហានឹងវាគួរសំដែរហើយមិនមែនព្រោះធម្មតាភ្នែកនោះអូសបន្លាយតមតមយើងបានមកអញ្ចឹងវាយូរនោះបាទតមបានមកនេះមើលទៅបែកព្រិលទៅជាពពអទៅជាដូចលោកខែអញ្ចឹងណាអានឹងវាមានបញ្ហាយូរមកហើយហើយណែអញ្ចឹងនឹងបញ្ជាក់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាអឺផ្ដូរវ៉ែនតាជាញឹកញាប់បាទវ៉ែនតាហ្នឹងដំបូងដាក់ទៅត្រូវក្រោយមកដូរដូរហើយដូរទៀតដូរហើយដូរទៀតបាទគឺមានន័យថាវាអត់និយាយដល់ក្រោយថាវាអត់ត្រូវជាមួយភ្នែកព្រោះអាបាយភ្នែកហ្នឹងដូរវ៉ែនតាទៅមិនដូរហ្នឹងដោយសារវាកម្រិតស្រាលទេហើយយើងចេះឆ្ងល់ឆ្ងល់តែកែលូតាក់តងនឹងមញោបតាក់តងអីចឹងណាតែពិតមែនទេតែចូលដល់បាយភ្នែកដូរមិនក៏លែងកើតដែរនឹងបច្ចៈជូនចឹងចឹងនឹងដូរវ៉ែនតាញឹកញាប់ណាដូរបានតែស្រាលទេនឹងឲ្យគាត់ដូរលែងកើតភ្នែកមើលទៅចេញពណ៌ស្រអាប់ឬក៏ពណ៌សឬក៏លឿងស្លេកបាទអ្នកគេនេះបាទមើលទៅអាគេពណ៌ color ល្អប៉ុន្តែយើងអ្នកឡើងបាយភ្នែកទៅជពណ៌អញ្ចឹងពណ៌ពណ៌សខ្មៅអញ្ចឹងទៅណាលឿងជួនកាលមើលលឿងលឿងចេញលឿងស្លេកអញ្ចឹងមករបៀបដូចថាបើនិយាយរូបថតដូចរូបថតបុរាណអញ្ចឹងណាបាទនឹងលក្ខណៈភ្នែកភ្នែកឡើងបាយអញ្ចឹងឯងបងបងប្អូនណាបាទនឹងចង់បញ្ជាក់ឲ្យបានជ្រាបតាក់ទងរឿងភ្នែកឡើងបាយហ្នឹងណាអញ្ចឹងនេះគឺជាអ្វីមួយដែលចង់បញ្ជាក់ជូនបងប្អូនបានយល់ពីរឿងរ៉ាវនៃបញ្ហាភ្នែកឡើងបាយហ្នឹងបាទតកតងនឹងអាឡែកស៊ីពលឺណាឬក៏ពលឺមួយឆ្វាចមួយឆ្វាចបាទហ្នឹងក៏ចឹងដែរអាឡែកស៊ីពលឺហ្នឹងចាញ់ពលឺណាបាទចាញ់ពលឺបាទនេះថាមានពលឺហ្នឹងគឺភ្នែកហ្នឹងយ៉ាប់បាទភ្នែកនឹងចាប់ដើមយ៉ាប់ចាប់ទុកអត់ឈ្នះជាមួយពលឺអ្នកខ្លះបើកឡានបើកអីមិនបានទេដោយសារអីដោយសារភ្នែកនឹងវាចាញ់ពលឺនោះបាទហ្នឹងក៏ចឹងដែរហើយជួនកាលភ្នែកភ្លើងឡានឬក៏ភ្លើងម៉ូតូវាបាញ់មកឆ្វាយមកងឹតឈឹងបាទហ្នឹងគឺសុទ្ធតែភ្នែកចាប់ដើមមានបញ្ហាហើយជាពិសេសយើងហៅថាឡើងបាយហ្នឹងហើយចូលវ័យជាពិសេសយើងមើលវ័យតើនិយាយចាំតើវ័យចូលខ្សែឡើងហើយស្អីរឿងហ្នឹងភ្នែកបាទមិនល្អទេព្រោះអញ្ចឹងបាទយើងត្រូវថែទាំភ្នែកណាបើអត់ថែទាំទេអានឹងវាទៅជាបញ្ហាហើយបាទនឹងបច្ចៈជូនណាអញ្ចឹងអាឡែកស៊ីនឹងពលឺឬក៏ពលឺមួយឆ្វាចមួយឆ្វាចហ្នឹងបាទនេះថាចាញ់ពលឺបើនិយាយដល់ខ្លះថាចាញ់ពលឺបាទភ្នែកម្ខាងមើលទៅបែកជា2ណាភ្នែកម្ខាងមើលរូបបែកជា2បាទមើលទៅជាអូម៉ារ៉ាមើលឆ្មាទៅជាឆ្មា2តែបើឆ្មាតែមួយទេបាទអតកតងទៅនឹងអាសត្វអីចឹងក៏ដោយណាដូចមើលសត្វចឹងទៅឃើញសត្វ2ទៅវិញបាទនឹងភ្នែកម្ខាងហ្នឹងមើលចឹងប្រយ័ត្នហ្នឹងបាទមើលឃើញជា2ហ្នឹងមិនល្អទេលោកជិះម៉ូតូមើលទៅភ្នែកផ្លូវបែកទៅជា2
នេះជាបញ្ហាណាបាទអញ្ចឹងនឹងក៏ប្រយ័ត្នដែរអញ្ចឹងរោគសញ្ញាមានអញ្ចឹងបងប្អូនពួកគេនេះរោគសញ្ញានៃភ្នែកឡើងបាយហ្នឹងគឺមានលក្ខណៈអញ្ចឹងណាភ្នែកឡើងពពកមើលទៅព្រិលព្រិលមើលទៅស្អាប់ណាពិបាកមើលពេលយប់ណាចូលយប់ឡើងគឺពិបាកមើលហើយដល់ពលឺខ្លាំងបាទមើលឃើញច្បាស់បាទមើលឃើញលោកខែជុំវិញពលឺបាទនេះថាមើលពលឺទៅចេញអាពលឺលោកខែជុំវិញណាបាទបដូរវ៉ែនតាញឹកញាប់ភ្នែកទៅមើលស្អាប់ដូចទៅជួយពណ៌ស្លេកពណ៌សអាកលើគេច្បាស់អញ្ចឹងណាបាទហើយចាញ់ពលឺមកឆ្វាច់ហ្នឹងក៏អញ្ចឹងដែរបាទអញ្ចឹងទាំងអស់នេះគឺជារោគសញ្ញាតាក់ទងទៅនឹងភ្នែកឡើងបាយហើយមើលឃើញបែកមកយល់ថាបែកព្រីបាទអានេះមើលទៅចេញជា2រូបភាពហ្នឹងណាមើលឆ្មាទៅតែឆ្មាមាន1បែរទៅមើលទៅឃើញ2ឃើញទេបាទសัตว์អញ្ចឹងទៅរូបភាពផ្សេងអញ្ចឹងណាមូលហេតុភ្នែកឡើងបាយឥឡូវចូលដល់មូលហេតុសំណួរសួរថាម៉េចបានភ្នែកហ្នឹងវាឡើងបាយឃើញទេបាទនឹងបងប្អូនប្រពន្ធគួរយល់មូលហេតុហ្នឹងហើយដើម្បីឈានទៅរកការដោះស្រាយឲ្យបានជោគជ័យមានន័យថាយើងត្រូវតែយល់ពីមូលហេតុអាការយល់ពីមូលហេតុនេះវាជាប្រយោជន៍ទេបងប្អូនណាការដោះស្រាយសុខភាពទូទៅនោះគឺថាសំខាន់ផ្ដោតទៅរមូលហេតុឲ្យឃើញហើយដោះស្រាយអាមូលហេតុហ្នឹងណាទោះបីថាជំងឺខ្លះវាហួសពេលมันអាចដោះស្រាយបានក៏យើងការពារដែរព្រោះយើងដឹងពីហេតុដែលបង្កឲ្យមានបញ្ហាអញ្ចឹងយើងដឹងនៅវិធីការពារនេះវាប្រយោជន៍អញ្ចឹងអាការមានចំណេះដឹងនោះវាប្រយោជន៍អញ្ចឹងហើយបើយើងអត់ចំណេះដឹងมันដឹងថាវាមូលហេតុយ៉ាងណាវាមកពីអីដែលអញ្ចឹងរោវិធីការពាររោមឃើញទេបាទឬក៏ថាជំងឺខ្លះវាអាចដោះស្រាយបានយ៉ាងស្រួលណាស់ដោះអត់ចេញទេទុកឲ្យតែធ្ងន់ជួយលែងបានក៏មានហ្នឹងមកពីអីមកពីមិនដឹងពីមូលហេតុមកពីខ្វះចំណេះដឹងនិយាយដល់គេថាខ្វះចំណេះដឹងបាទអញ្ចឹងឥឡូវចូលដល់មូលហេតុផ្នែកឡើងបាយភាកច្រើនកើតឡើងដោយសារតែមានការប្រែប្រួលជាធម្មតានៅក្នុងផ្នែកណាអញ្ចឹងផ្នែកឡើងបាយហ្នឹងគឺវាមានជាធម្មតាហ្នឹងមានការប្រែប្រួលបាទប្រែប្រួលបាទនេះវាអត់ដូចសភាពដើមហ៎បាទសភាពដើមគេនៅលក្ខណៈរបៀបម៉េចដល់ប្រែប្រួលវាអត់ទៅអញ្ចឹងទេវាទៅផ្សេងណែអញ្ចឹងអាភ្នែកឡើងបាយហ្នឹងអញ្ចឹងឯងវាមានការប្រែប្រួលអវ័យនៅក្នុងភ្នែកហ្នឹងបាទនៅពេលចូលទៅដល់វ័យចំណាស់ណែចូលដល់វ័យចំណាស់អញ្ចឹងកាលណាចូលដល់វ័យចំណាស់ហើយវាប្រែប្រួលហើយណែវាមិនអាចនឹងដូចសភាពដើមបានទេភ្នែកក៏ដោយស្អីក៏ដោយគ្រប់ទៅផ្នែកហ្នឹងគឺថាមានការប្រែប្រួលអស់ហើយណែដូចតែគ្នាហ្នឹងសូម្បីតែចិត្តហ្នឹងក៏ប្រែដែរចាស់ហើយចិត្តវាអត់ដូចក្មេងទេក្មេងផ្សេងចិត្តចាស់ផ្សេងគេទេបាទប្រែទាំងអស់និយាយទៅមិនថាស្អីទេអញ្ចឹងភ្នែកឡើងបាយភាកច្រើនកើតឡើងដោយសារតែមានការប្រែប្រួលជាធម្មតាក្នុងភ្នែកនៅពេលចូលដល់វ័យចំណាស់មនុស្សវ័យក្មេងមានប្រស័យភ្នែកភ្លឺថ្លាល្អប៉ុន្តែនៅប្រហែលជាអាយុ40ឆ្នាំឡើងប្រូតេអ៊ីននៅក្នុងប្រស័យភ្នែកចាប់ដើមបាក់បែកហើយស្រុតចូលគ្នាណែគេណែប្រូតេអ៊ីននៅក្នុងប្រស័យភ្នែកអញ្ចឹងអាប្រស័យភ្នែកហ្នឹងមានប្រូតេអ៊ីនណាបាទមានប្រូតេអ៊ីនណា
ប្រសិទ្ធភាពសំខាន់កន្លែងយើងមើលហ្នឹងមានប្រូតេអ៊ីនហើយអាប្រូតេអ៊ីនវាចាប់ដើមបាក់បែកហើយវាស្រុតបញ្ចូលគ្នាណាបង្កើតជាដុំពពកពណ៌សណាហៅថាភ្នែកឡើងបាយបាទអញ្ចឹងអាភ្នែកឡើងបាយហ្នឹងវាមកពីអញ្ចឹងតើបងបងប្អូនវាមកពីវាបាក់ស្រុតបញ្ចូលគ្នាតើមកពីប្រូតេអ៊ីនណាប្រូតេអ៊ីនដែលវាមានស្រាប់នៅក្នុងបាទនៅក្នុងភ្នែកសរសៃភ្នែកហ្នឹងវាបាក់ស្រុតបញ្ចូលគ្នាទៅណាវាបាក់បែកទៅវាលែងនៅធម្មតាណាហើយសំណួរសួរថាចុះមិនបានវាបាក់ស្រុតមិនបានវាបាក់បែកទៅជាអញ្ចឹងមិនវាមិននៅធម្មតាទៅថាដូចបានលើកឡើងអញ្ចឹងថាអ្វីវាប្រែប្រួលបាទប្រែប្រួលហើយប្រូតេអ៊ីនហ្នឹងក៏វាថមថយវាខ្វះហើយដល់អញ្ចឹងវាមិននៅបានច្រើនវាបាក់ស្រុតបញ្ចូលគ្នាគេនេះមកពីយើងវាវ័យចាស់តើកាលណាវ័យចាស់វាទៅអញ្ចឹងហើយគ្រាន់តែថាបាក់ស្រុតលឿនបាក់បែកលឿនបញ្ចូលគ្នាលឿនហ្នឹងវាអាស្រ័យលើរាងកាយយើងម្នាក់ឃើញទេបើសិនតែយើងរាងកាយយើងហ្នឹងយើងអាចរក្សាវាកុំឲ្យបាក់ស្រុតលឿនកុំឲ្យវាបាក់បែកលឿនមានតែយើងបំពេញរាល់ថ្ងៃយើងបានប្រូតេអ៊ីនពីអាហារណាប៉ុន្តែអាការដែលបានប្រូតេអ៊ីនពីអាហារយើងហ្នឹងវាមិនបានច្រើនបាទវាមិនបានច្រើនហើយប្រូតេអ៊ីនអស់ហ្នឹងក៏ធ្វើការមិនសូវបានល្អណាដូចប្រូតេអ៊ីនពីរុក្ខជាតិបៃតងដែរបាទអញ្ចឹងហើយបានបើយើងចង់កុំឲ្យប្រូតេអ៊ីនហ្នឹងវាបាក់បែកលឿនតើយើងផ្ដល់ប្រូតេអ៊ីនពីខាងក្រៅណាប្រូតេអ៊ីនពីខាងក្រៅហ្នឹងយើងធ្វើម៉េចឲ្យវាមានគ្រប់គ្រាន់អាហ្នឹងវាជួយកុំឲ្យវាបាក់បែកលឿនណានឹងចង់បញ្ជាក់ជូនឲ្យយល់អញ្ចឹងណាអញ្ចឹងខ្ញុំចង់ពន្យល់នៅកន្លែងនេះឲ្យបានច្បាស់ណាឲ្យបងប្អូនបានជ្រាបថាមនុស្សវ័យក្មេងភ្នែកគេវាភ្លឺថ្លាល្អភ្លឺថ្លាល្អមកពីប្រូតេអ៊ីននៅផ្សែងភ្នែកអញ្ចឹងវានៅល្អឃើញទេប៉ុន្តែនៅពេលទៅចូលដល់វ័យ40ឡើងណាប្រូតេអ៊ីននៅក្នុងផ្សែងភ្នែកចាប់ដើមបាក់បែកហើយស្រុតបញ្ចូលគ្នាឃើញទេបាទវាស្រុតចូលគ្នាបង្កើតជាដុំពពកពណ៌សហៅថាភ្នែកឡើងបាយបាទអញ្ចឹងអានឹងអាបាយភ្នែកហ្នឹងដុំប្រូតេអ៊ីនតើបងបងប្អូនណាដុំប្រូតេអ៊ីនដែលវាបញ្ចូលគ្នាវាស្រុតបញ្ចូលគ្នាតើបាទអានឹងចង់ពន្យល់ជូនឲ្យបានជ្រាបអញ្ចឹងគេហៅខ្មែរហៅថាបាយភ្នែកហ្នឹងណាហើយបើយើងចង់មិនឲ្យវាស្រុតបញ្ចូលគ្នាតើយើងថែវាឲ្យវាគ្រប់គ្រាន់ការដែលស្រុតបញ្ចូលគ្នាហ្នឹងដោយសារវាខ្វះទៅវាមិនអាចតេទៀងគ្នាតោងគ្នាឲ្យនៅល្អបានទេវាត្រូវដួលរលំទៅតាមហ្នឹងឃើញទេតើកាលណាវ័យចំណាស់ហើយវាដួលបដើមិនដួលតែរឿងផ្នែកប្រូតេអ៊ីនហ្នឹងទេសូម្បីតែរាងកាយទាំងមូលហ្នឹងក៏ដួលដែរពេលចាស់ទៅណាបាទអញ្ចឹងហើយដើម្បីកុំឲ្យវាដួលឆាប់ពេកបានគេត្រូវថែទាំអ្នកកន្លែងហ្នឹងតែចង់ពន្យល់ជូនឲ្យបានជ្រាបអញ្ចឹងណាបាទអញ្ចឹងនឹងស្ដាប់ឲ្យច្បាស់ចឹងទៅថាភ្នែកឡើងបាយភាគច្រើនកើតឡើងដោយសារមានការប្រែប្រួលនៅក្នុងភ្នែកនៅពេលដែលចូលដល់វ័យចាស់មនុស្សវ័យក្មេងមានប្រសិទ្ធភាពភ្នែកគឺល្អប៉ុន្តែនៅចាប់ពីអាយុ40ឆ្នាំឡើងប្រូតេអ៊ីននៅក្នុងប្រសិទ្ធភាពចាប់ដើមបាក់បែកនិងស្រុតបញ្ចូលគ្នាបង្កើតជាដុំពពកសហៅថាភ្នែកឡើងបាយឃើញទេបាទនឹងបង្កើតជាដុំពពកសហៅភ្នែកឡើងបាយដែរហ្នឹងឃើញទេ
បាទអានឹងប្រស្រ័យភ្នែកទេនេះ lens ណាអានឹងបាយវានៅទៅហ្នឹងបាទបាយភ្នែកហ្នឹងនៅកន្លែង lens កៅ lens lens ហ្នឹងប្រស្រ័យភ្នែកណាកញ្ចក់ភ្នែកប៉ុន្តែកញ្ចក់ភ្នែកមិនទាំងមូលទេណាគឺតា lens ហ្នឹងនិយាយតែអាខាងក្នុងហ្នឹងដែរ contact lens អីចឹងណា contact lens អីចឹងដែរចឹងអាហ្នឹងគឺតកតងទៅភ្នែកឡើងបាយហ្នឹងគឺមកពីអីមកពីប្រូតេអ៊ីននៅក្នុងប្រសេភ្នែកវាបាក់ស្រុតបញ្ចូលគ្នាមកពីយ៉ាងណាបាទវិញចាស់ទៅវាអញ្ចឹងឯងអញ្ចឹងយល់ហើយបងប្អូនហ្នឹងយល់តើនរណាខ្លះប្រឈមកើតជំងឺភ្នែកឡើងបាយនរណាខ្លះប្រឈមកើតជំងឺភ្នែកឡើងបាយហ្នឹងណាបាទបងប្អូនឯងអ្នកប្រឈមគ្រប់គ្នានឹងឯងឲ្យតែអាយុចាស់ទៅគឺគ្រប់គ្នាមនុស្សគ្រប់គ្នាប្រឈមកើតជំងឺភ្នែកឡើងបាយចាប់ពីអាយុ40ឆ្នាំឡើងប៉ុន្តែអ្នកមានជំងឺមួយចំនួនប្រឈមខ្លាំងជាងគេបាទនិយាយដល់ខ្លីតែមនុស្សគ្រប់គ្នាប្រឈមណាប៉ុន្តែអ្នកមានជំងឺប្រឈមខ្លាំងជាងគេជំងឺមួយគឺជំងឺអីទឹកនោមផ្អែមទឹកនោមផ្អែមនេះគឺប្រឈមខ្លាំងបាទប្រឈមកើតជំងឺភ្នែកជាពិសេសអាចជំងឺភ្នែកឡើងបាយនឹងមួយជំងឺទឹកដក់បាក់ភ្នែកទី2ជំងឺខូចសរសៃខូចសន្ទប់ macular នេះ3ឃើញទេបាទអ្នកទឹកនោមផ្អែមប្រឈមខ្លាំងជាងគេអញ្ចឹងហើយបានយើងត្រូវប្រយ័ត្នអ្នកកើតទឹកនោមផ្អែមមកបាទអញ្ចឹងនឹងអ្នកដែលប្រឈមភ្នែកឡើងបាយខ្លាំងជាងមនុស្សធម្មតាហ្នឹងគឺមានអ្នកជំងឺទឹកនោមផ្អែមមានអ្នកជំងឺលើសឈាមបាទលើសឈាមទឹកនោមផ្អែមហ្នឹងសុទ្ធតែប៉ះពាល់ភ្នែកហើយព្រោះប្រព័ន្ធឈាមវាបុកខ្លាំងដល់បុកខ្លាំងវាធ្វើឲ្យប៉ោងមួយទៅឲ្យរីកវាឡើងសម្ពាធអីចឹងទៅរឿងវាច្រើនបាទអញ្ចឹងអ្នកជំងឺលើសឈាមក៏ប្រឈមអ្នកជំងឺទឹកដក់បាក់ភ្នែកហ្នឹងក៏ប្រឈមភ្នែកឡើងបាយទៀតឃើញទេបាទជួនកាលអាជំងឺទឹកដក់បាក់ភ្នែកហ្នឹងក៏អ្នកខ្លះក៏កើតពីរអញ្ចឹងហ្មងមានអាទឹកដក់បាក់ភ្នែកផងមានអាភ្នែកឡើងបាយផងណែណែបើយើងនិយាយពីទឹកដក់បាក់ភ្នែកវាមិនតាក់ទងនឹងភ្នែកឡើងបាយប៉ុន្តែពេលខ្លះវាមានពីរអញ្ចឹងណែមានអាទឹកដក់បាក់ភ្នែកហើយនឹងភ្នែកឡើងបាយបើជំងឺហ្នឹងវាពាក់ពួកវាដាច់ដោយឡែកពីគ្នាពាក់ព័ន្ធនឹងបញ្ហាដាច់ដោយឡែកពីគ្នាតែចង់និយាយថាបើមានបញ្ហាមួយហ្នឹងវាច្រើនមានបញ្ហាមួយទៀតជាពិសេសទឹកដក់បាតភ្នែកវាអាចរុញឲ្យភ្នែកឡើងបាយបាទតែភ្នែកឡើងបាយវាកម្ររុញឲ្យមានទឹកដក់បាតភ្នែកនេះវាជាគ្នាណាបាទប៉ុន្តែជំងឺទាំងពីរនេះជំងឺភ្នែកទាំងពីរនោះឯងហើយអ្នកខ្លះកើតទាំងពីរហ្នឹងតែម្ដងបាទអញ្ចឹងសួរសំណួរថាតើនរណាខ្លះប្រឈមបើចម្លើយថាប្រឈមគ្រប់គ្នានឹងឯងអាយុ40ទៅប្រឈមហើយណាប៉ុន្តែអ្នកដែលប្រឈមខ្លាំងជាងគេហ្នឹងគឺអ្នកមានជំងឺបន្ថែមដូចជាទឹកនោមផ្អែមដូចជាលើសឈាមបាទដូចជាទឹកដក់បាក់ភ្នែកហើយនឹងជំងឺភ្នែកមួយចំនួនទៀតអ្នកដែលត្រូវប្រឈមនឹងដែរណាចង់ពន្យល់ជូនអញ្ចឹងណាបាទអញ្ចឹងនឹងប្រយ័ត្នដែរអ្នកលើសឈាមអ្នកទឹកនោមផ្អែមហ្នឹងត្រូវដោះស្រាយប្រព័ន្ធឈាមឲ្យល្អត្រូវដោះស្រាយជំងឺទឹកនោមផ្អែមហ្នឹងឲ្យល្អណាបាទដើម្បីសង្គ្រោះភ្នែកយើងផ្សេងទៀតណាបើមិនអញ្ចឹងមានបញ្ហាណាបាទនឹងចង់បញ្ជាក់ជូនឲ្យច្បាស់អញ្ចឹងតើមានការខុសគ្នាយ៉ាងណារវាងភ្នែកឡើងបាយនិងទឹកដក់បាក់ភ្នែកបាទអ្នកមានសំណួរសួរមានការខុសគ្នាយ៉ាងណារវាងភ្នែកឡើងបាយនិងទឹកដក់បាក់ភ្នែកត
ទឹកដក់បាតភ្នែកពាក់ព័ន្ធទៅនឹងការឡើងសម្ពាធក្នុងភ្នែកនាំឲ្យប៉ះពាល់ដល់ប្រព័ន្ធប្រសាទអុបតិកដែលជាការដែលជាកន្លែងបញ្ជូនរូបភាពទៅកាន់គូក្បាលបាទទឹកដក់បាតភ្នែកវាឡើងសម្ពាធវាឡើងសម្ពាធក្នុងភ្នែកអញ្ចឹងកាលណាឡើងសម្ពាធទៅវាប៉ះពាល់នោះអាសរសៃអុបតិកពីក្រោយនោះពីបាតភ្នែកនោះឃើញទេបាទកាលណាវាប៉ះពាល់អាហ្នឹងវាបដូរប្រែប្រួលអាហ្នឹងទៀតអញ្ចឹងនាំឲ្យការចាប់រូបភាពនឹងអត់បានទេណាប្រព័ន្ធប្រសាទអុបតិកនឹងគឺថាត្រូវខូចខាតអញ្ចឹងអានឹងគេហៅថាទឹកដក់បាតភ្នែកឃើញទេហើយទឹកដក់បាតភ្នែកនេះគឺបើតការនឹងខូចប្រព័ន្ធប្រសាទអុបតិកទាំងស្រុងហើយលែងជាបាល់កើតហើយបាទខូចទាំងស្រុងលែងជាបាល់កើតហើយនឹងចង់បញ្យលជូនអញ្ចឹងណាបាទហើយចំណែកភ្នែកឡើងបាយវាពាក់ព័ន្ធទៅនឹងការបាក់ស្រុតប្រូតេអ៊ីននៅនឹងប្រសិទ្ធភ្នែកខាងមុខនោះទេបាទនៅខាងផ្នែកខាងមុខមួយទេវាបាក់ស្រុតប្រូតេអ៊ីនបញ្ចូលគ្នាអញ្ចឹងទៅណាប៉ុន្តែវានៅផ្នែកខាងមុខវានៅផ្នែកខាងមុខនៅកន្លែងប្រស្រ័យផ្នែកខាងមុខនឹងឯងដែលប្រូតេអ៊ីននឹងវាស្រុតបញ្ចូលគ្នាបង្កទៅជាពពកសហៅថាបាយផ្នែកនេះឃើញទេបាទអញ្ចឹងខុសគ្នាណាអាមួយនៅពីផ្នែកខាងមុខអាផ្នែកឡើងបាយវានៅប៉ែកខាងមុខនេះនៅកញ្ចក់ខាងមុខនេះកន្លែងប្រស្រ័យផ្នែកខាងមុខណាដល់ពេលអាទឹកដក់បាតភ្នែកវាឡើងសម្ពាធខាងក្នុងភ្នែកវាធ្វើឲ្យប៉ះពាល់ទៅដល់សរសៃអុបតិកពីក្រោយណ៎អញ្ចឹងវាប្រឆាំងគ្នាអាមួយពីមុខអាមួយពីក្រោយឃើញទេហើយភ្នែកឡើងបាយដោះស្រាយចេញបើសិនបាយខ្លាំងអីវាកាត់ទៅវាជាការស្រាច់ហើយអត់ពិបាកទេឥឡូវនេះវិធីវះកាត់ភ្នែកឡើងបាយស្រួលហ្នឹងក៏ឲ្យតែមានលទ្ធភាពបាទការព្យាបាលហ្នឹងគឺថាយើងមិនពិបាកទេបើសិនធ្ងន់ហ្មងអត់មានអីធ្វើកើតក្រៅពីវះកាត់ទេណាភ្នែកឡើងបាយណាគឺដាច់ខាត់ត្រូវតែវះកាត់ហើយវះកាត់មិនពិបាកទេឥឡូវស្រួលចំណាយពេលខ្លីតែកន្លះម៉ោងគេវះកាត់ហើយបាត់ហើយបាទអញ្ចឹងរឿងភ្នែកឡើងបាយអាចវះកាត់ព្យាបាលឲ្យជាបានប៉ុន្តែអាទឹកដក់បាតភ្នែកខូចប្រព័ន្ធប្រសាទអុបតិកអានឹងអត់ទេតែខូចហើយពិបាកកែណាហ្នឹងអញ្ចឹងឲ្យយល់ណាយល់ការគ្រប់គ្នារវាងភ្នែកឡើងបាយនិងណែទឹកដក់បាតភ្នែកយើងមើលរូបនេះភ្នែកឡើងបាយអញ្ចឹងភ្នែកឡើងបាយវាពាក់ព័ន្ធតែកញ្ចក់ខាងមុខនេះឯងហ្នឹងវាពាក់ព័ន្ធតែប្រស្រ័យភ្នែកខាងមុខទេវាពាក់ព័ន្ធតែ lens ហ្នឹងវាឡើងពណ៌សអញ្ចឹងណាបាទហើយដល់ពេលទឹកដក់បាតភ្នែកវាពាក់ព័ន្ធសម្ពាធវានាំឲ្យខូចណាអាប្រព័ន្ធប្រសាទអុបតិកពីក្រោយនេះប្រព័ន្ធប្រសាទអុបតិកសម្រាប់យើងចាប់រូបភាពយកទៅគូក្បាលវាខូចអាពីក្រោយហ្នឹងណាអាប្រព័ន្ធប្រសាទអុបតិកចាប់រូបភាពយកហ្នឹងអីតើការណាខូចអាហ្នឹងហើយវារូបភាពបញ្ជូនបើទោះបីថាកញ្ចក់ពីមុខវាថ្លាចាប់រូបភាពបានប៉ុណ្ណាក៏វាអត់អាចបញ្ជូនទៅកាន់គូក្បាលបានដែរព្រោះវាខូចបាត់ហើយហ្នឹងរូបភាពឧបមារូបភាពទ្រង់ទ្រាយបែបនេះដល់ពេលវាចាប់ទៅជួនកាលចាប់មិនមែនទ្រង់ទ្រាយបែបចាប់ទ្រង់ទ្រាយផ្សេងណារូបកាចាប់អត់បានទៀតណាងងឹតឈឹងបណ្ដោយបាទអញ្ចឹងនឹងខុសគ្នាអញ្ចឹងបងប្អូនណាខុសគ្នាអត់ដូចគ្នាទេភ្នែកឡើងបាយហើយនឹងទឹកដក់បាតភ្នែកហ្នឹងតែបញ្ជាក់ជូនបន្ថែមថាអ្នកខ្លះគាត់កើតជំងឺនឹងទាំងពីរអាមានបាយភ្នែកផងមានអាទឹកដក់ក្នុងភ្នែកនឹងផងទៀតណាវាមានពីរអញ្ចឹងណាបាទនឹងមានអ្នកចឹងដែរហ្នឹងជំងឺពីរយកតែឯងណាបាទតើក្នុងស្ថានភាពណាដែលអ្នកជំងឺភ្នែកឡើងបាយមិនអាចវះកាត់បានបាទជំងឺភ្នែកឡើងបាយនេះគេត្រូវវះកាត់បើសិនធ្ងន់ធ្ងន់ហ្មងគេវះកាត់ហើយអត់មានអីត្រូវកាត់ទេ
ប៉ុន្តែសំណួរសួរថាតើក្នុងស្ថានភាពណាដែលមិនអាចវាកាត់បានបើអ្នកមានសុខភាពខ្សោយអ្នកមានសុខភាពខ្សោយពេកហ្នឹងអាចវាបានទេអញ្ចឹងបើវាផ្នែកគេត្រូវពិនិត្យមើលណាណែពិនិត្យមើលសុខភាពរបស់យើងតើវាអាចវាបានអញ្ចឹងណាអ្នកមានជំងឺផ្នែកបែបសឹកបាតផ្នែកខាងពេកណាក៏អត់វាបានដោយទឹកដក់បាតផ្នែកអីចឹងណាបាទសឹកបាតផ្នែកគេសឹកអាសតួម៉ាស្គូឡាចង់និយាយថាវាហាក់បាយផ្នែកខាងមុខហ្នឹងវាចេះតែបានវាមើលអត់ឃើញបាទវាមើលអត់ឃើញដដែលអញ្ចឹងគេមិនចាំបាច់វាវាមើលអត់ឃើញវាហើយអស់តែលុយមើលអត់ឃើញដដែលមកពីអីមកពីអាយើងមានអាជំងឺគេហៅថាសតួម៉ាស្គូឡារបស់ផ្នែកហ្នឹងវាសឹកខ្លាំងពេកបាទនឹងមានអញ្ចឹងហើយនឹងខាងក្រុមគ្រូពេទ្យជំនាញគេពិនិត្យឃើញអ្នកមានសតបរីទីនដាច់ចេញពីបាតភ្នែកណែអានឹងក៏មានអញ្ចឹងដែរសតបរីទីននោះវាដាច់ចេញវាដាច់ចេញពីបាតភ្នែកហ្នឹងក៏អាចទៅវះកាត់បានដែរគេណែអ្នកមានជំងឺរលាកធ្ងន់ធ្ងររលាកភ្នែកធ្ងន់ធ្ងរនឹងក៏អាចវះកាត់បានដែរអ្នកមានជំងឺទឹកនោមផ្អែមជំងឺបេះដូងធ្ងន់ធ្ងរឬឈាមធ្ងន់ធ្ងរបាទជួនកាលមានអាចជំងឺទឹកនោមផ្អែមធ្ងន់បេះដូងនឹងក៏ធ្ងន់អញ្ចឹងគេអត់ហ៊ានវះទេណាលឺឈាមនឹងក៏អញ្ចឹងដែរអញ្ចឹងគេត្រូវព្យាបាលអានឹងឲ្យសមស្របសិនបាទអជួនកាលអ្នកដែលមានជំងឺទឹកដក់បាតភ្នែកធ្ងន់ធ្ងរអ្នកជំងឺមានទឹកដក់បាតភ្នែកធ្ងន់ធ្ងរនឹងក៏អាចវះបានដែរពីព្រោះដូចបានលើកឡើងមិញហ្នឹងការណៅវះក៏អត់ប្រយោជន៍ពីព្រោះវាខូចអាប្រព័ន្ធសរសៃអុបតិកពីក្រោយបាត់ហើយហ្នឹងអញ្ចឹងយើងវះដាក់អាមុខក៏វាអត់មានបានផលអីដែរអញ្ចឹងបានគេអត់ធ្វើការវះកាត់ទេមានន័យថាមនុស្សហ្នឹងត្រូវទុកនៅល្ងឹតចឹងរហូតហើយអត់អាចជួយដោះស្រាយបានទេមកពីអីមកពីស្ថានភាពសុខភាពរបស់គាត់มันអាចដោះស្រាយបានដោយមានហេតុផលអញ្ចឹងអញ្ចឹងសំណួរសួរថាក្នុងស្ថានភាពណាដែលអ្នកជំងឺផ្នែកឡើងបាយមិនអាចវះបាននៅក្នុងស្ថានភាពខ្សោយក្នុងស្ថានភាពសឹកអាសតបម៉ាក់ឈូឡានឹងខ្លាំងពេកណាហើយសតបរីទីនជួនកាលវាដាច់ចេញពីបាតភ្នែកនឹងខាងក្រោយនឹងជួនកាលមានជំងឺអលាកភ្នែកធ្ងន់ធ្ងរជួនកាលមានជំងឺទឹកនោមផ្អែមបេះដូងលើឈាមធ្ងន់ធ្ងរណាឬក៏មានជំងឺទឹកដក់បាតភ្នែកដែលលែងកែកើតអានឹងក៏វះបានដែរវះចេះតែបានហើយព្រោះទឹកដក់បាតភ្នែកហើយនឹងភ្នែកឡើងបាយវាអត់នៅជាមួយគ្នាទេវាដាច់ដោយឡែកពីគ្នាប៉ុន្តែវាអត់ប្រយោជន៍ក្នុងការវះដូច្នេះបានគេអត់វះនោះព្រោះវះទៅត្រូវដាក់កែវដាក់អីហ្នឹងហើយដាក់មិនក៏វាមិនភ្លឺដែរពីវាខូចអាក្នុងនោះខូចស្ទប់ម៉ាក់ឈូឡាខាងក្នុងនោះតែអញ្ចឹងហ្នឹងគេមិនបាច់វះទេពេទ្យនោះកាលណាវាអញ្ចឹងហើយណាបាទតើត្រូវការពៀយ៉ាងណាកុំឲ្យជំងឺផ្នែកឡើងបាយណែសំណួរនេះល្អសួរសំណួរថាមើលត្រូវការពៀរបៀបមិនកុំឲ្យវាឡើងបាយណែណែចង់បញ្ជាក់ជូនអញ្ចឹងណាបាទពីព្រោះយើងត្រូវដឹងថាជំងឺខ្លះវាធ្ងន់ធ្ងរណែដូចផ្នែកឡើងបាយអញ្ចឹងឲ្យចូលដល់កម្រិតថាវាហាក់កើតបាទអញ្ចឹងដើម្បីជាប្រយោជន៍សម្រាប់យើងការពារហ្មងដឹងថាវាមិនអាចជាបើបានយើងការពារទៅបាទអញ្ចឹងការពាររបៀបមិនជំងឺផ្នែកឡើងបាយជាធម្មតាជាជំងឺធម្មតារបស់មនុស្សចូលដល់វ័យចំណាស់គ្រាន់តែអ្នកខ្លះក៏មានកម្រិតស្រាលអ្នកខ្លះកម្រិតធ្ងន់តែអ្នកជំនាញខាងផ្នែកបានណែនាំនៅគូការខ្លះ
ដើម្បីកាត់បន្ថយករណីនេះពេលចាស់ទៅបាទយើងយល់ដើម្បីកាត់បន្ថយកុំឲ្យវាមានបាយភ្នែកនឹងខ្លាំងពេកចាំនិយាយអញ្ចឹងយើងរស់នៅដោយមើលឃើញទោះបីវាច្បាស់មិន 100% ដូចក្មេងក៏វានៅមើលគ្រាន់បាទដែរណាអញ្ចឹងយើងអាចថែទាំបានណានៅក្នុងការកុំឲ្យភ្នែកឡើងបាយនឹងគឺថាយើងអាចថែបានទី1គឺទទួលទានអាហារបែបរុក្ខជាតិបៃតងនិងរុក្ខជាតិពណ៌លឿងឲ្យបានច្រើនពីព្រោះវាផ្ទុកទៅដោយសារជាតិលូទីននិងស៊ីសេនទីនល្បីជួយភ្នែកខ្លាំងបំផុតបាទយើងត្រូវទទួលទានរុក្ខជាតិបែបបៃតងហើយនិងរុក្ខជាតិលឿងនឹងឲ្យច្រើនហើយការទទួលទានច្រើនហ្នឹងមិនទទួលទានរយៈពេលខ្លីទេណារាប់ខែកាន់ខែកាន់ឆ្នាំណាចេះតែទទួលទានទៅកាន់ខែកាន់ឆ្នាំមិនទទួលទានមួយថ្ងៃពីរថ្ងៃអីទៅរួចអត់ទេជំងឺភ្នែកនេះទាមទារត្រូវការពេលយូរអញ្ចឹងហើយវាជាមិនដឹងខ្លួនទេអានឹងសុខភាពភ្នែកល្អមិនដឹងខ្លួនទេនៅពេលដែលយើងបានថែទាំអញ្ចឹងយើងទទួលទានពួកបន្លែពួករុក្ខជាតិបៃតងផ្សេងផ្សេងហើយនឹងរុក្ខជាតិពណ៌លឿងឲ្យបានច្រើនបំផុតបាទព្រោះវាផ្ទុកទៅដោយអាសារជាតិលូទីននិងស៊ីសេនទីនហ្នឹងអានឹងជួយភ្នែកប៉ុន្តែតាមការសង្កេតយើងងាយទេបាទយើងងាយទទួលទានឲ្យបានច្រើនតាមអ្វីដែលយើងចង់ហ្នឹងគឺពិបាកហើយបើតាមសង្កេតណាយើងទៅរៀបចំអាហារទៅម៉េចឲ្យមានរុក្ខជាតិបៃតងផងរុក្ខជាតិលឿងផងហើយចំនួនច្រើនទៀតនេះធ្វើម៉េចមិនអាចទៅរួចទេបើនិយាយចំទៅមិនងាយទេមកបាទមិនងាយទទួលទានតាមគោលការណ៍នឹងបានមែនយើងរកជំនួយទេទី2ហាមប៉ះពាល់ពន្លឺផ្ទាល់កលច្រើនពេកបាទនេះថាកុំឲ្យប៉ះពន្លឺខ្លាំងពេកបាទដល់យើងត្រូវដឹងខ្លួនឯងការពារភ្នែកការពារអីហ្នឹងកុំឲ្យប៉ះពន្លឺប៉ុន្តែមិនចឹងអីក្មេងមិញឥឡូវនៅជាមួយតែពន្លឺរហូតទូរស័ព្ទមិនឈប់មិនឈរបាទអ្នកធ្វើការប្រើកុំព្យូទ័រសុទ្ធតែពន្លឺហើយក្មេងៗទូរស័ព្ទបាទអញ្ចឹងវាពិបាកណាបាទមិនងាយកិច្ចផុតអំពីការខូចហ្នឹងឯងទី3បើមានជំងឺទឹកនោមផ្អែមជំងឺលើឈាមនិងបេះដូងត្រូវគ្រប់គ្រងឲ្យបានល្អបំផុតបាទមានន័យថាដើម្បីថែទាំហ្នឹងត្រូវទទួលទានពពួករុក្ខជាតិបៃតងប្រកបជាតិពណ៌លឿងឲ្យបានច្រើនបំផុតណាហ្នឹងអ្វីដែលយើងត្រូវថែទាំភ្នែកណាបាទហើយកុំឲ្យមើលពន្លឺច្រើនពេកហើយបើមានទឹកនោមផ្អែមមានលើឈាមអីត្រូវគ្រប់គ្រងវាបានល្អអញ្ចឹងនេះគោលការណ៍ទាំង3ប៉ុន្តែសរុបទូទៅទៅថាមិនងាយអញ្ចឹងមានតែយើងរកជំនួយបាទបើយើងនេះរុក្ខជាតិពណ៌លឿងរុក្ខជាតិពណ៌បៃតងអីខ្វះអីប៉ុន្តែយើងធ្វើមិនបានទទួលទានឲ្យគ្រប់ចំនួនវាមិនងាយទេបាទដូច្នេះដើម្បីជួយសង្គ្រោះបាទនៅផ្នែករបស់យើងហ្នឹងគឺថាត្រូវប្រើស្ពីរូលីណាម៉ាកានេះដែលជាមេសារជាតិបំពន់ពីរុក្ខជាតិបៃតងណាអាហ្នឹងឯងល្អបំផុតយើងត្រូវប្រើអាហ្នឹងព្រោះវាផ្ទុកទៅដោយសារជាតិលូទីននិងស៊ីសេនទីនបាទហើយយើងទទួលទានហ្នឹងតាមអ្វីដែលយើងអាចកែបានកែទៅមកកែបានតាមតើប៉ុន្តែយើងបំពេញជាមួយនឹងផលិតផលនេះ Spirulina Maca នេះដែលមេរុក្ខជាតិបៃតងហ្នឹងអូយើងមានផលិតផលមួយទៀតដែលមានសារជាតិស៊ីសេនទីននិងលូទីនណាអាហ្នឹងគឺចម្រាញ់មកពីរុក្ខជាតិបៃតងរុក្ខជាតិពណ៌ខៀវហ្នឹងណាពរុក្ខជាតិលឿងហើយនិងខៀវហ្នឹងយកមកធ្វើជាណាថ្នាំភ្នែកអញ្ចឹងអាហ្នឹងជាហាទេអញ្ចឹងយើងប្រើអាហ្នឹងទៅជំនួយទៀតអញ្ចឹងការថែទាំភ្នែកគឺពីរមុខហ្នឹងជាចាំបាច់
នឹងការថែទាំតែបើព្យាបាលក៏យើងអាចថែមមួយមុខពីរមុខទៀតដែរបាទអញ្ចឹងនឹងចង់បញ្យលជូនអញ្ចឹងសម្រួលសួរថាតើត្រូវថែទាំយ៉ាងណាត្រូវថែទាំវាអញ្ចឹងមានតែយើងប្រើផលិតផលហើយបើយើងពឹងទៅលើអាហារយើងមិនរួចធ្វើមិនបានសារជាតិបៃតងសារជាតិពណ៌លឿងឲ្យបានច្រើនវាមិនអាចទៅរួចទេបាទអញ្ចឹងហើយបានយើងត្រូវធ្វើយ៉ាងណាបំពេញទៅមកទៅបំពេញហើយហាមប៉ះពាល់ហាមមើលពលឺច្រើនហើយបើមានទឹកនោមផ្អែមមានលើឈាមអែនទៅព្យាបាលគ្រប់គ្រងឲ្យបានត្រឹមត្រូវហើយបើសិនមិនអាចព្យាបាលគ្រប់គ្រងជំងឺលើឈាមទឹកនោមផ្អែមនឹងបានល្អនៅតណាសូមអញ្ជើញមករកក្រុមហ៊ុន EBC ណាបាទនេះឥឡូវចូលដល់របៀបព្យាបាលផ្នែកឡើងបាយបាទផ្នែកឡើងបាយទី1បើសិននៅក្នុងករណីផ្នែកហ្នឹងវាចូលដល់បាយហ្នឹងពេញបន្ទុកហើយមើលឡើងឃើញទៅលេងរួចហ្នឹងគឺត្រូវវះកាត់ហ្នឹងណាបាទនេះថាយើងចូលទៅដល់ surgery ឲ្យវះកាត់ណាឲ្យវះកាត់ហ្នឹងកុំភ័យកុំព្រួយកុំបារម្ភបងប្អូនណាបាទទៅផ្នែកខាងផ្នែកទៅគឺកាត់វះកាត់នេះគេពិគ្រោះយោបល់ឲ្យព្រោះវះកាត់ចេញបកយ៉ាងថាបកបាយចេញណាវះកាត់ហ្នឹងគឺបកបាយហ្នឹងឯងហើយការបកបាយហ្នឹងក៏ធ្វើឲ្យលឿនណាមិនជាពិបាកអីទេ20នាទីកន្លះម៉ោងអីហើយ1ម៉ោងអីយ៉ាងយូរណាគ្រាន់តែថាចំណាយលុយកាត់តាមហ្នឹងវះកាត់បកបាយចេញទៅគេដាក់កែវបញ្ចូលគេដាក់ lens ហ្នឹងគេ lens long ហ្នឹង long ភាសាបារាំងកែវបញ្ចូលកែវភ្នែកហ្នឹងសបនិមិត្តហ្នឹងអញ្ចឹងយកកែវហ្នឹងមកគូភ្នែកមកគូប្រហែលមកគូប្រហែលអញ្ចឹងទៅមានតាំងពីមក1មកខាង500ណែទាំងបកទាំងអីហ្នឹង500ជាងក៏មានដែរខ្លះ700អីចឹងទៅនឹងទៀបណាហើយរហូតទៅដល់ 4-5,000 ដុល្លារអីទៅណែហើយកែវហ្នឹងគឺដាក់ខុសគ្នាណែផ្នែកខ្លះគេដាក់កែវប្រភេទនេះផ្នែកខ្លះកែវប្រភេទនោះទៅតាមតម្លៃណែទៅតាមតម្លៃតាមការចង់បានបាទប៉ុន្តែការបកភ្នែកហ្នឹងមិនមែនមានន័យថាបកហើយយើងអត់ដាក់កែវទេត្រូវដាក់ណាបាទកែវហ្នឹងគឺនេះអារូបភាពនេះនេះរូបភាពនេះកែវហ្នឹងបាទរូបភាពនេះឯងកែវភ្នែកហ្នឹងគឺត្រូវតែដាក់ lens ហ្នឹងត្រូវដាក់ណាព្រោះយើងបកបាយបានន័យថាបាយភ្នែកហ្នឹងវាជាប្រូតេអ៊ីនអញ្ចឹងអាប្រូតេអ៊ីនហ្នឹងវាអាលួយអស់ហើយវាបាក់ចូលគ្នាអស់ហើយវាអាចប្រើការបានទៀតទេណែអញ្ចឹងត្រូវបកវាចោលហើយបកវាចោលបើអត់មានអាហ្នឹងបានអីមើលណែវាអត់មានអញ្ចឹងគេត្រូវផលិតកៅសបនិមិត្តយកមកដាក់នៅក្នុងភ្នែកហ្នឹងទៀតដើម្បីអីដើម្បីអញ្ចឹងយកដូចវ៉ែនតាអញ្ចឹងគ្រាន់តែវាជាកៅគេមិនប្រើវ៉ែនតាវាជាប្រើកៅជាប់នៅក្នុងរហូតទៅវ៉ែនតាយកដោះចុះដល់ឡើងអានេះអត់ទេដាក់នៅជាប់រហូតអញ្ចឹងទៅបាទហើយពេទ្យគេឲ្យមើលថែទាំលាងជាប្រចាំអញ្ចឹងទៅប្រហែលខែដំបូងម្ដងនៅក្រោយមកបថយតាមហ្នឹងបាទនឹងចង់បញ្យលជូនអញ្ចឹងណាការបកហើយនេះគេដាក់កែវចូលហើយមិនមែនអត់បកហើយអត់ដាក់កែវទេអញ្ចឹងកែវថ្លៃអាហ្នឹងហើយបើនៅខាងថៃក៏អីចូលចង់មើលណាក៏បកហ្នឹងណាបាទអញ្ចឹងនឹងបញ្យលជូនបងប្អូនពលរដ្ឋបានជ្រាបតាក់ទងទៅនឹងរឿងហ្នឹងបាទហើយចំណុចទី2ទៀតគឺបកហើយហ្នឹងត្រូវប្រើផលិតផលដើម្បីជួយឲ្យវាឆាប់ជាផងណាជួយឲ្យឆាប់ជាហើយជួយផ្នែកខាងក្នុងនោះទៀតណាជួយផ្នែកខាងក្នុងកុំឲ្យវាកើតមានជំងឺផ្នែកផ្សេងទៀតណាព្រោះអាជំងឺឡើងបាយវាលែងមានហើយពីព្រោះវាបកចោលបាត់ហើយលែងមានហើយ
នៅប្រូតេអ៊ីនហ្នឹងគឺកវាត់ចោលបាត់ហើយអញ្ចឹងគេប្រើកែវជំនួសបាទប៉ុន្តែជំងឺទឹកដក់បាត់ភ្នែកជំងឺខូចប្រព័ន្ធសរសៃម៉ាក្យូឡាខូចសរសៃរីទីនអីអាចនៅកើតឡើងអញ្ចឹងណាមិនមែនថាអញ្ចឹងហើយនេះទេអាចនៅមានបាទអញ្ចឹងផលិតផលអស់នេះប្រើដើម្បីការពារផងណាដើម្បីជួយឲ្យរបួសស្នាមហ្នឹងវាឆាប់វាឆាប់សះផងមាននេះថាបើសិនយើងវះហើយធម្មតាវះហើយមានរបួសស្នាមហើយអញ្ចឹងប្រើទៅឆាប់ឈាណាបាទហ្នឹងគឺស្ពីរូលីណាម៉ាកាអ៊ីស្ទើស៊ីកូលេស៊ីអីប្រើដើម្បីឲ្យឈាមប្រព័ន្ធឈាមនឹងរត់ស្រួលឈាមរបស់ភ្នែកហ្នឹងណាបាទហើយនឹងថ្នាំភ្នែកនោះអាស៊ីសេនទីននោះលូទីនស៊ីសេនទីននោះក៏ត្រូវប្រើអញ្ចឹងផលិតផល5មុខនេះចាំបាច់ត្រូវប្រើបន្ទាប់ពីវះហើយក៏ដោយឬក៏មិនទាន់វះទេណាឧទាហរណ៍អ្នកខ្លះគាត់ខ្លាចណាគាត់ខ្លាចវះបន្តិចតួចអីចឹងទំតែបាយបន្តិចតួចអីចឹងគាត់មិនចង់វះគាត់ថែទាំថែទាំក៏ប្រើផលិតផលដូចគ្នាដែរបាទនឹងចង់និយាយចឹងណាការពារហើយតែបើថាមិនទាន់កើតទេមកការពារហើយបងអូអានឹងងាយងាយកើតប្រេកឡើងបាយអត្រាវាតិចណាបាទឧទាហរណ៍ថាឥឡូវយើងអ្នកចូលដល់វ័យ30អីចឹងអា35អីចឹងណាការពារហើយទៅមួយថ្ងៃមួយថ្ងៃផឹកអាស្ពីរូលីណាម៉ាកានៅខ្លាំងទៅថែទាំឲ្យការពារកុំឲ្យប៉ះពលឺថ្ងៃខ្លាំងពេកបាទផឹកផលិតផលទាំងអស់នឹងឲ្យទៅជាប់ឲ្យទៅជាប់ឲ្យការពារកុំឲ្យប៉ះពលឺថ្ងៃពាក់វិញការពារកុំឲ្យពាក់ប៉ះពលឺថ្ងៃហ្នឹងបាទហ្នឹងចង់និយាយចឹងណាអាហ្នឹងគឺយើងអត់ងាយឈឺភ្នែកទេតែការអនុវត្តគោលការណ៍សុខភាពនេះបន្ទាប់ពីវះហើយណាហាមមើលទូទាស់ច្រើនត្រូវពលឺអានឹងវះហើយចង់និយាយវះហើយហាមត្រូវពលឺពាក់វ៉ែនតាខ្មៅកុំឲ្យប៉ះពាល់ពលឺកុំឲ្យត្រូវខ្យល់ហាមការងារធ្ងន់និងសម្រាប់អ្នកដែលវះហើយអ្នកដែលវះភ្នែកហើយបកភ្នែកហើយហ្នឹងគឺថាហាមមើលទូរទស្សន៍ណាមិនឲ្យត្រូវពលឺទេពាក់វ៉ែនតាខ្មៅកុំឲ្យប៉ះពាល់ពលឺណាកុំឲ្យត្រូវខ្យល់ហើយហាមធ្វើការងារធ្ងន់អញ្ចឹងទាំងនេះគឺជាបំរាមបន្ទាប់ពីយើងវះហើយណាប៉ុន្តែសម្រាប់អ្នកដែលគាត់ជួងកាលបាយភ្នែកដែរតិចតួចណាគាត់គ្រាន់តែមិនទាន់ឡើងបាយសអីគាត់គាត់ព្រិលព្រិលហ្នឹងយើងអាចប្រើហើយយើងអាចប្រើផលិតផលឡើងហើយដូចគ្នាណាហើយបើអ្នកមិនទាន់កើតហ្មងប្រើការពារហ្មងអត់ងាយកើតទេនេះសូមផ្ដាំផ្ញើអញ្ចឹងណាបាទអញ្ចឹងឥឡូវខ្ញុំបាទក៏សូមអធិប្បាយប៉ុណ្ណឹងតកតងទៅនឹងរឿងភ្នែកឡើងបាយណាអញ្ចឹងបងបងប្អូនប្អូនអាចមើលយល់ហើយបាទហើយបានមើលហើយនឹងកុំភ្លេចជួយ share តតគ្នាផងព្រោះបងបងប្អូនប្អូនដទៃនឹងគាត់ក៏ត្រូវការចេះការដឹងដែរបើគាត់មិនដឹងថានៅក្នុង YouTube ណាអញ្ចឹងជួយ share តតគ្នាណាបាទហើយបើសិនតែបងបងប្អូនមានបញ្ហាភ្នែកឡើងបាយណាអាចតកតមកក្រុមហ៊ុន DVC មកបើវះកាត់ហើយក៏តកតមកបាទដើម្បីប្រើឲ្យវាឆាប់ជាហើយបើថាមើលទៅវាមិនទាន់ទៅឡើងបាយសអីខ្លាំងទេបាទគាត់ទៅព្រិលព្រិលអីទេអានឹងមកឲ្យហើយមកហើយបើមានបំណងចង់ការពារក៏កាន់ល្អទៀតណាសម្រាប់យ៉ាងប៉ុណ្ណឹងបាទអញ្ចឹងសម្រាប់ប្រធានបទនេះខ្ញុំបាទក៏សូមគ្រប់លាប៉ុណ្ណឹងហើយគ្រប់លិចជួយ share តតគ្នាផងបាទសូមតកតងទៅនឹងលេខទូរស័ព្ទទាំងអស់នេះបើសិនត្រូវការដោះស្រាយពិគ្រោះយោបល់ពាក់ព័ន្ធជំងឺភ្នែកឡើងបាយឬក៏ទឹកដក់បាតភ្នែកឬក៏ជំងឺភ្នែកផ្សេងៗទៀតសូមតកតងមកក្រុមហ៊ុន EBC បាទ